បានឃើញហើយថាពិព័រណ៍ថ្ងៃនេះមានក្រុមហ៊ុន51ពីបណ្ដាប្រទេសផ្សេងផ្សេងដែលជាសមាជិករបស់សហគមន៍អឺរ៉ុបហើយនៅក្នុងនោះមានផលិតផលចាប់ពីគ្រឿងបច្ចេកទេសអេឡិចត្រូនិកឡានគ្រឿង furniture ចាសម្ភារៈផ្ទះបាយអីជាដើមឡាក់អញ្ចឹងការដែលក្រុមហ៊ុនជើញមកនេះធម្មតាគាត់រៀប2ឆ្នាំម្ដងហើយរៀបនៅតាមបណ្ដាប្រទេសអាស៊ានហើយនៅកម្ពុជាគឺគាត់ក៏រៀបចំ2ឆ្នាំម្ដងដែរសំខាន់គឺដើម្បីបង្ហាញផលិតផលវិសកសហគមន៍អឺរ៉ុបដែលមានគុណភាពហើយសំខាន់មួយទៀតគឺដើម្បីបង្រឹងទំនាក់ទំនងជាពិសេសកិច្ចសហការក៏ដូចជាការភ្ជាប់ទំនាក់ទំនងផ្នែកពាណិជ្ជកម្មរវាងកម្ពុជានិងសហគមន៍អឺរ៉ុបផងដែរពីព្រោះក្នុងឱកាសនេះគាត់ក៏អាចបង្ហាញផលិតផលគាត់ហើយគាត់អាចស្វែងរកដៃគូពាណិជ្ជកម្មរបស់គាត់អ្នកដែលមានការចំណាប់អារម្មណ៍អាចតាក់ទងជាដៃគូដើម្បីបង្កើតក្រុមហ៊ុនឯងចឹងអូនចា៎ហើយដូចបងអូនដឹងហើយថារវាងកម្ពុជានិងសហគមន៍អឺរ៉ុបនេះយើងមានទំនាក់ទំនងពាណិជ្ជកម្មជាយូរមកហើយហើយសហគមន៍អឺរ៉ុបគឺជាប្រទេសទី1គឺជាសហគមន៍ទី1ដែលទទួលទំនិញពីកម្ពុជាច្រើនជាងគេជាពិសេសផ្នែកសម្ភារៈពាក់ខោអាវកង់ស្បែកជើងជាដើមចា៎អញ្ចឹងទៅយើងកាន់តែពង្រឹងធ្វើម៉េចឲ្យទំនាក់ទំនងពាណិជ្ជកម្មរវាងកម្ពុជានិងសហគមន៍អឺរ៉ុបនឹងកាន់តែបានរឹងមាំរីកចម្រើនតទៅទៀតចា៎បាទរហូតមកដល់ពេលនេះពាណិជ្ជកម្មសហភាពអឺរ៉ុបនិងកម្ពុជាយើងក្នុងមួយឆ្នាំមានតម្លៃប្រមាណជាសរុបមកឆ្នាំនេះយើងទទួលបានប្រហែលជាជាង4000លានយើងនាំចេញទៅគាត់ប៉ុន្តែគាត់នាំចូលមកវិញបានត្រឹមតែប្រហែលជា7000លានទេចាអញ្ចឹងតិចជាងទំហំទឹកប្រាក់នេះបើធៀបទៅនឹងបណ្ដាប្រទេសដទៃតើថាភាពអឺរ៉ុបស្ថិតនៅលំដាប់ទីប៉ុន្មានវិញសម្រាប់កម្ពុជាយើងសហភាពអឺរ៉ុបនឹងនៅតែជាប្រទេសទី1ដែលទទួលផលិតផលនាំចេញរបស់កម្ពុជាយើងចាខ្ញុំសូមជម្រាបជូនបានជ្រាបដែរថានេះគឺជាឱកាសថាកម្ពុជាត្រៀមខ្លួនជាស្រេចដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការសេដ្ឋកិច្ចពាណិជ្ជកម្មរួមជាមួយបណ្ដាប្រទេសផ្សេងៗនៅពិភពលោកហើយសំខាន់ជាឱកាសនៃការវិនិយោគនៅក្នុងប្រទេសកម្ពុជាគឺជាឱកាសដ៏ល្អបំផុតហើយពេលនេះពីព្រោះការវិនិយោគនៅកម្ពុជាមិនមែនត្រឹមតែបំរើអតិថិជន16លានអ្នកទេចាគឺបំរើអតិថិជនជាង600លានអ្នកនៅក្នុងតំបន់អាស៊ានហើយនឹងបណ្ដាប្រទេសដៃគូរបស់អាស៊ានដែលមានជាង3 billion ចា3 billion បានយ៉ាងច្រើនណាស់ដៃគូកម្ពុជាអាស៊ានជាមួយនឹងដៃគូចាអញ្ចឹងអតិថិជននឹងមានច្រើនហើយជាពិសេសមួយផ្នែកទៀតរដ្ឋាភិបាលយើងត្រៀមខ្លួនជាស្រេចដើម្បីដល់ការគ្រប់គ្រងការសម្រួលធ្វើម៉េចឲ្យការប្រកបអាជីវកម្មនៅក្នុងកម្ពុជាកាន់តែបានទទួលផលរីកចម្រើនសម្រាប់ក្រុមហ៊ុនដែលបានជើញមកយើងនឹងត្រៀមខ្លួនជួយសម្របសម្រួលទាំងអស់ចា